កំពុងផែស្វែងរកក្រុងព្រះសីហនុពន្លឿនគម្រោងសាងសង់បន្តចំណត់ផែកុងតឺន័រថ្មីតម្លៃជាង30លានដុល្លារដើម្បីបំពេញតម្រូវការកើនឡើង ក្រោយពិភពលោកមានការបើកប្រទេសឡើងវិញពីជំងឺរាតត្បាតកូវីដ-19ធ្វើឲ្យការដឹកជញ្ជូនទំនិញតាមផ្លូវសមុទ្របាននឹងកំពុងមានសន្ទុះកើនឡើងខ្ពស់គួរឲ្យកត់សម្គាល់ឆ្លើយតបទៅនឹងតម្រូវការដឹកជញ្ជូនកំពុងមានការកើនឡើងនាពេលបច្ចុប្បន្ននឹងទៅអនាគតកំពុងផែស្វែងរកក្រុងព្រះសីហនុបច្ចុប្បន្នបាននឹងកំពុងធ្វើការស្ថាបនាកែប្រែចំណតផែលើកដាក់ទំនិញរាយឲ្យទៅជាចំណតផែកុងតឺន័រថ្មីដែលមានប្រវែង 253 ម៉ែត្រនិងជម្រៅទឹក9.2 ម៉ែត្រថ្នាក់ដឹកនាំកំពុងផែស្វែងរកក្រុងព្រះសីហនុបានអះអាងថាក្រោយការសាងសង់ចំណតកុងតឺន័រថ្មីនេះរួចរាល់នឹងដាក់ឲ្យដំណើរការនៅឆ្នាំក្រោយសមត្ថភាពកំពុងផែនឹងកើនឡើង 25% EU ទូយ៉ាងបច្ចុប្បន្នកំពុងផែស្វែងរកក្រុងព្រះសីហនុកំពុងតែពន្លឿនគម្រោងសាងសង់បន្ទាន់នៅចំណត់ផែកុងតឺន័រថ្មីមួយទៀតដែលមានប្រវែង 253 ម៉ែត្រជាមួយនឹងការប្រើប្រាស់ទុនសរុបជាង30លានដុល្លារដោយក្នុងនោះដប់លានដុល្លារសល់ពីកម្ចីរបស់រដ្ឋាភិបាលជប៉ុនបូករួមទាំងថវិការបស់រដ្ឋាភិបាលកម្ពុជាប្រមាណ21លានដុល្លារទៀតគម្រោងផែចំណត់កុងតឺន័រថ្មីនេះនឹងបង្កើនសមត្ថភាពកំពង់ផែក្រុងព្រះសីហនុ 35.2 ETU នេះបើតាមការអះអាងរបស់អាយដមលូកំឈួនដែលបានបញ្ជាក់បន្ថែមថា គម្រោងចំណត់ផែកុងតឺន័រនេះនឹងចាប់ផ្ដើមបើកការដ្ឋានសាងសង់នៅថ្ងៃទី1ខែឧសភាឆ្នាំ2026និងគម្រោងបញ្ចប់រួចរាល់បើកដំណើរការនៅពាក់កណ្ដាលឆ្នាំ2029ខាងមុខនេះជាបន្ទាន់ដោយសារការគាត់ផែជំហានបន្ទាប់ទៀតវាប៉ះអាខូវីដប៉ះអីនឹងទៅវាយឺតបានយើងមានវិធានការបរិយដោផែទំនិញរាយនេះជួងតាមជាបន្ទាន់ផងហើយជួងតាមដែលបរិមាណកុងតឺន័រវាកើនខ្ពស់ផង យើងពរិទ្ធ២53ម៉ែត្រនេះដូរផែទំនិញរីមកជាផែកុងតឺន័រហើយសារទំនិញរីវាតិចយើងដូរជាផែកុងតឺន័រហើយ២53ម៉ែត្រនេះដែរហើយនៅឆ្នាំ2026នេះហើយទៅយើងមានផែនការយើងបន្តទៀត2026នេះយើងត្រូវធ្វើម៉េចយើងមើលឲ្យបាន93%នៃនាវាក្នុងតំបន់អាចចូលផែយើងបានហើយអញ្ចឹងយើងមើលទៅយើងអាចធ្វើចំណុចទឹក 11.3 ម៉ែត្រហើយយើងសិក្សាទៅព្រមមានហ្វកមីរួចច្បាស់លាស់ការចំណាយភេងចំណាយទៅលើថ្លៃដឹកជញ្ជូនកុងតឺន័រមកកុងតឺន័រធៀបនឹងទំហំកប៉ាល់ហើយយើងឃើញថាបើធ្វើនោះរួចយើងអាចចុះថ្លៃដឹកជញ្ជូនជាមធ្យម 200 ដុល្លារមកកុងតឺន័រហើយយើងយោងតាមអានឹងយើងរុញការងារហ្នឹងទៅក្រសួងអន្តរជាតិបាលហើយបានទៅសម្ដេច ហើយបានទៅជប៉ុននេះទៅឲ្យលើកឆ័យបាទអគ្គនាយកកំពុងផែស្វែងរកក្រុងព្រះសីហនុបានបន្ថែមថាបច្ចុប្បន្នសមត្ថភាពកំពុងផែស្វែងរកក្រុងព្រះសីហនុមានក្រុមហ៊ុនដឹកជញ្ជូនចំនួន 12 និងកប៉ាល់ចំនួន16គ្រឿងក្នុងមួយសប្តាហ៍ដែលបានចូលដឹកទំនិញចេញចូលទៀងទាត់ ទោះយ៉ាងណាសមត្ថភាពកំពុងផែបច្ចុប្បន្ននេះគឺអាចឲ្យកប៉ាល់តែប្រមាណ13%ប៉ុណ្ណោះនៃចំនួនកប៉ាល់សរុបនៅក្នុងតំបន់អាចចូលចតបាន កត្តានេះហើយបានធ្វើឲ្យតម្លៃដឹកជញ្ជូនទំនិញរបស់កម្ពុជាតាមផ្លូវសមុទ្រនៅតែមានតម្លៃខ្ពស់ជាងប្រទេសជិតខាងប្រហែល 200 ដុល្លារក្នុងមួយទូកុងតឺន័រដោយមើលឃើញពីបញ្ហានេះរាជរដ្ឋាភិបាលកម្ពុជានឹងបង្កើតឲ្យមានចំណតផែកុងតឺន័រទឹកជ្រៅជម្រៅ 14.5 ម៉ែត្រ បើកដំណើរការនៅឆ្នាំ2026ដែលអនុញ្ញាតឲ្យកប៉ាល់ធំៗអាចចូលចតបានហើយថ្លៃដឹកជញ្ជូនក៏នឹងថយចុះ 200 ដុល្លារក្នុងមួយទូកុងតឺន័រ ពលគឺអាចនិយាយបានថាប្រហាក់ប្រហែលនឹងប្រទេសជិតខាងលើពីនេះនៅឆ្នាំ 2028 កម្ពុជានឹងបន្តអភិវឌ្ឍស្ថានភាពកំពង់ផែថែមទៀតក្នុងជម្រៅទឹក 16.5 ម៉ែត្រ ដែលអនុញ្ញាតឲ្យនាវាធំៗស្ទើរតែទាំងអស់អាចចូលចតបានហើយការដឹកជញ្ជូនទំនិញពីកម្ពុជាក៏អាចធ្វើឡើង ទៅដល់សហរដ្ឋអាមេរិកនិងអឺរ៉ុបដោយផ្ទាល់ដោយមិនចាំបាច់ត្រូវផ្ទេរទំនិញនៅតាមកំពង់ផែប្រទេសដទៃនោះឡើយតាមរយៈរបាយការណ៍កំពង់ផែស្វែងរកក្រុងព្រះសីហនុ
Chúng nôn công tử nơi chung cắt cầm bông phai xoa dạch cổng bà xe nụ nơi dạ bê lạm chân nằm trong cõi ní miên cầm nán chiếng đọc hỷ rối hai bà cất nông chân nằm bì bọn mà phai bì. Cầm nán tu công tử nơi chung cắt cầm bông phai ní miên chiếng bì bìa buôn hỷ rối. Nông nụ cà nông tranh tùm nánh tờ càng tìp xa Amrích miên tràn chiếng kia bóng phọt. Bọn tọa mọc cư xa hạ phiếp ở rốc bà tê chân nâng bà nà bà tê nơi đài đầy xinh xinh tiền.